Anh nè, nhân dịp mình tiết đấy, đòn máu ngay. Cả đà, nữ biến nữ rộp bóc mình đại sqoal. Đại mình tế, nằm khí sạch rốt rộp bóc đại khuôn mình đại sqoal. Đừng xu thả mấy nè. Tam bất biệt thả rô mau bị dương về một toàn miên bằng miên ấy rô thở ấy dễ bàn trâu hay dương chong bò trâu nó biết mau bị viêm toàn bò hay tập bò lấy hồ thật bò lấy tiết mình dừng anh nhá nâng à ê lộp hẹt lộp tớ có bà này lộp tớ chùa cả lãnh trâu ưu tiết đơn dừng với lâu dùng tàu rô lâu nâng à mày tiệt. À tí pí lục ní xôn tử tê tân à hát nữ ọ nữ ọ tử tê mấy chứ ná nằm khía không bằng ọ không bằng ọ rộ bọ tử tê đốn đốt bạch tức sầm mất cư lùng ngũng ta cầm nịt ní trâu tê bọ ẩn mẹ ọt vô dần nữa tân à hát tử tê hình ảnh chắc xong nữa nâng à dây mà nịp biến bộ dương sẽ tầm đáy sqoal hay nóm khi nếu không bằng rô nịp biến rút không bằng rô là bác đem đáy sqoal anh đang chụp hiệp là ngôn ngữ tế bằng hay nịp mà thiết chưa được bác tế toàn hà có là tế bác sẽ có xâm đáy toàn bác đã tha lúc nịp xôn tế chưa được bác tế hay nóm khi nếu không bằng bằng ốc toàn hà đôi bằng ốc là bác đã tế sạm chẳng biết đôi lòng ngôn đôi nam hay bài tức sớm một chẳng bằng năng tết sanh cái vô chẳng bằng dưỡng tha svai nhiều về cho bịa bản nhạt á được svai nhiều nó biến này na bọn ở svai nhiều mà men tên bọn ở đại ở phơi ở svai nhiều thế nó không nông cách nó không ở đây giờ sạch chạy năng cứ sạch chỉ cả tập ở cách cứ thôi ở vị trí ba mau bị dưỡng về an toàn chứ ba chẳng trâu tệ phơ ở chứ ba xây cả đôi bảo viên đâu miên mình tới cứ trâu tệ phơ ở chứ ba ở miên ở xoay rô đi xoay rô đứng nổi nà mình chẳng chẳng là bác năng ở miên nơi nà thì nơi nà có không miên này vì con tay chỉ ọp chạch mũi đầy dưỡng đại chế vật thiên là bót đầm bấy đa ta mà đầy dưỡng mẹ nâng đôi ở lớp thma xu thạ ở lớp dưỡng cả rô cà rốt tăng vì cà màu nắng cà là bề nhiều thì họ chẳng nè hay rốt nắng việt thơ tục nông luôn là hốt hay mình đã scroll phim thả chia bị chủng ngữ đang giảng bài tề vấn đề độc tơ nó phải đáp thà bệnh nặng liệt thanh nam tứ và có chỉ chia chẳng dỡ nó ở đây chia thì tái dựng đăng thả chữ của bạn bà chia sruol vua khơi cây chia về sruol rồi về sơn nóc năng này chẳng tu nơi tì bà dân ạc mến tù xoay rô chia tê tu nơi tì bà dân cư phía bà rô chẳng đầm bay ôi khơi tha nập biên miên đầm lấy nâng viên miên trăm bách tôi đã khơi nập biên sân bàn tù rô tê đôi ưu tì hoa tha bẩn lì rư có tà la ca chẳng đầm bay viên thì chay rương muối bạch tà la ca tùm quy cả lãnh cao hai tê quân tay ạ sài phó tàng ạ sài xạ xây kì ạch viên thì chay tha viên miên rư ọt bà nế bạn ấy bởi mình phát tăng trục rõn đội dương sắc xa ôi tràn tứ xoay vô nâng bắt bị sọc to luôn phóng dương mơ tầm nào công tử xoay rô cả lại nập biên nâng mùn thật sự thật chăm hết ấy bàn dương trời ca nập biên nâng xu mù là hết sân đò rạp na dương mình toàn khơn chỉ vật ni chỉ tục tề nập biên không nên tầm lại xâm rạp dương tê chẳng á tôi tại dương khơi thay chỉ vật này chỉ tục sần anh nó có mê nà nà bạp đây phải đau được luôn anh thôi ô chỉ vật này mình sọc lại chỉ vật này chỉ tục này ưu tiêu hoa đôi chìa cả lại nập bị tiên nhiên nâng bọn ưu tiêu hoa thà sạch bởi chiếc được có sạch trưng nâng về nâu lượt đàm chờ muối hay về là ngực phần này miên mê bạm đó là miên mê bạm việc liền vì rêu tôi cực mệt vì môn nâng về hào chênh nhắn á vì nó sẽ đài cái lô cả lại nâng về miền phái về miền ấy á chẳng tới
ក៏ចាប់ដើមសួរទៅគ្រប់មេឃទាំងអស់ទាំង5ហ្នឹងហើយក៏ដឹងច្បាស់ដោយខ្លួនឯងថានៅទីនេះអត់មានអីស៊ីទេมันអាចធ្វើឲ្យអញឆ្អែតបានទេសัตว์ជ្រឹងនោះឬក៏បជាវនោះក៏ហើរចេញដោយមិនមានអាឡ័យប៉ុន្តែមុននឹងហើរចេញត្រូវវាយល់ដោយខ្លួនឯងសិនថានៅនឹងដើមនឹងមានអីស៊ីទេអ្នកដែលអាចមានដំណើរឆ្ពោះទៅកាន់ទៅពៀនបានទាល់តែឃើញថាជីវិតនេះអត់មានអីគួរឲ្យជាប់ទេតែបើនៅតែជាប់ដដែលនិយាយទៅពៀននឹងបានតែឈ្មោះទេអញ្ចឹងណាកុំស្វែងយល់ទៅពៀនមុនស្វែងយល់ឲ្យឃើញថាជីវិតនេះទុកមែនអត់ហើយបើយើងទ្រាំបានទេអញចង់ទៅណាទេនៅនឹងទៅអញ្ចឹងណាហើយនៅពេលនេះគ្មានឋានណាដែលគួរទៅទេដូចថាសុខភាពជានីអញ្ចឹងវាអត់មានស្អីជាទ្រង់ទ្រាយទេវាអត់មានអីជាទ្រង់ទ្រាយទេក៏ប៉ុន្តែដល់រាប់ណាអស់នៅពេលណាដែលអស់មេរោគក្នុងខ្លួននៅពេលណាដែលអស់មេរោគក្នុងខ្លួនភាពជានោះវានឹងប្រកបឡើងយើងជាក់ច្បាស់ដោយខ្លួនឯងសួរថាយើងរស់ជាមកពីណារស់សុខភាពជាមកពីណាហ៎អត់មានទេអត់មានរស់មកពីណាទេគឺនៅទាន់ពេលដែលអស់មេរោគនៅក្នុងខ្លួននឹងឯងវាស្មើនឹងពេលដែលអស់កិលេសនឹងឯងគឺប្រាក់នៅពេលប្រកបឡើងប៉ុណ្ណឹងឯងដោយឡែករឿងតណ្ហាតទេកិលេសជារបស់តទេនេះតទេនេះមិនមែនបានន័យថាមិនមានទេអញ្ចឹងបានថាភាសាកាលណាយើងស្ដាប់វាមិនបានពិបាកវិនិច្ឆ័យយើងតែនិយាយថាតទេគឺអត់មានមកណាតែថាសូន្យគឺអត់មានត្រូវអញ្ចឹងវាចេញមកពីពាក្យបាលីអីថាសញ្ញោសញ្ញោហ្នឹងបើយើងមិនយល់ថាវានិស្សតោនិយាយថាឃើញទេតាសញ្ញោហ្នឹងស្អីគេវាសំដៅដល់អានិស្សតោហ្នឹងណាប្រើពាក្យមួយមិនយល់ព្រះអង្គប្រើពាក្យមួយទៀតប្រើពាក្យមិនយល់មួយទៀតអញ្ចឹងដូចពេលលោកឆាន់អញ្ចឹងថារបស់នេះគ្រាន់តែជាធាតុប្រព្រឹត្តទៅតាមសមគួរដល់បច្ច័យទុកជារបស់អាត្មាអញ្ញហ្នឹងក៏ដោយគ្រាន់តែជាធាតុតមតៈពាក្យថាសូនកន្លែងហ្នឹងពាក្យខ្មែរយើងតែនិយាយថាសូនតទេមែនទេតសូនអត់មានទេមែនទេអត់មានរឿងផ្សេងមិនមែនអត់មានសភាវៈទេសភាវៈហ្នឹងមានរបស់ហ្នឹងមានឧទាហរណ៍ថាថ្នាំពុលហ្នឹងមានតែវាមិនមែនជានរណាម្នាក់ទេវាជាធាតុមួយដែលវាមានអំណាចប្រតិកម្មឲ្យមនុស្សពុលប៉ុន្តែសួរថាថ្នាំពុលហ្នឹងជាសត្វអីតទេហ្នឹងអត់មានជាសត្វអីទេវាជាធាតុមួយប៉ុណ្ណោះអដូចជាវិញ្ញាណអញ្ចឹងជានិស្សតៈជាសញ្ញៈជារបស់សូន្យប៉ុន្តែត្រូវចាំថាសូន្យហ្នឹងមិនមែនសូន្យតទេឈឹងអត់មានអីមែនទេគឺវាសូន្យចាក់តួខ្លួនមិននៅក្នុងអំណាចណាណាវាមានបច្ច័យប៉ះផ្ទុបមកក៏វាកើតឡើងដូច្នេះមិនមែនមានន័យថាទៅខំធ្វើឲ្យអស់នៅអារបស់ដែលអស់ស្រាប់ទេតាមពិតវាមានក្នុងន័យផ្សេងតែវាសូន្យក្នុងន័យផ្សេងសូន្យហ្នឹងគឺសូន្យចាក់តួខ្លួនសូន្យចាក់បុគ្គលសូន្យចាក់ណេះណនោះអញ្ចឹងវាមានតែរបស់អញ្ចឹងវាអត់មានណេះណនោះទេដូចយើងសង្កល់ថាមានយើងនៅពេលដែលចិត្តហ្នឹងវាគិតទេដេកលក់ឆឹងមានដឹងយើងនៅណាតទេហ្នឹងមានអញណានៅដេកលក់ហ្នឹងមិនដាច់តល់ងាប់ផងដេកលក់មានដឹងអញនៅណាអត់អត់មានទេវិធ័យចិត្តកើតឡើងគិតថាអូអញនៅនេះអញនៅនោះហើយសូម្បីតែរបស់យើងថាមានពេលភ្លេចមាននៅឯណាទៀតឧទាហរណ៍ណារបស់នេះរបស់នោះខំលាក់ទុកទីផងនោះមកហើយហែចិត្តយើងគិតថាអញមានដល់ភ្លេចមានណាសួរថាមានអត់អត់ផងប៉ិនយើងភ្លេចទេរបស់នឹងមានអត់មានតែយើងវាភ្លេចក៏យើងសង្កល់ថាអត់មានដូចបងអញមានសន្យាអីខ្ញុំអត់សន្យាអ្នកខ្លះក៏ចាំខ្លះអត់ចាំប៉ិនធ្លាប់សន្យាអត់ធ្លាប់តាមពិតសភាវៈនឹងកើតប្រកបប៉ិនតែយើងភ្លេចយើងដូចជាអត់មានអញ្ចឹងរបស់ដែលមានដែលយើងសម្គាល់ហ្នឹងដោយការកំណត់ទេដោយការសម្គាល់ទេអញ្ចឹងដែលព្រះអង្គបញ្ជាក់ពាក្យថាសូន្យកន្លែងហ្នឹងមិនមែនមិនមានតទេឈឹងរបស់អត់សោះទៅបងអស់ដូចកំប៉ុងតទេខំចាក់វាឲ្យចេញមិនមែនអញ្ចឹងទេគឺវាមានតែធាតុមួយប្រចាំរបស់វាដែលវាមិនមានក្នុងលក្ខណៈជាសัตว์នេះជាសัตว์នោះជាបុគ្គលនេះបុគ្គលនោះដែលគិតថាជាសัตว์នេះជាសัตว์នោះបុគ្គលនេះបុគ្គលនេះ it's just the idea ជាការប្រកាន់តែប៉ុណ្ណោះចាប់បានខ្លះហើយប៉ាហ្នឹងហើយប៉ាអ
ណានៅសល់20នាទីខ្ញុំករណាសូមនមស្ការថ្វាយបង្គំចក្រោចតិស្ការៈនិងចតិជ្រះថ្លាខ្ញុំកណាជាវយវច្ចៈបំរើព្រះសង្ឃនៅវត្តក្រេរំចាស់ទាំងកណាហើយកណាចង់ទៅសួរដោយថាជាវយវច្ចៈបំរើព្រះសង្ឃនៅទីនោះតែឃើញលោកខុសចាស់ចាចង់ទូលោកថាលោកម្ចាស់កុំធ្វើអញ្ចឹងហើយខ្លួនឯងក៏ភ័យខ្លាចខុសដែរមកឃើញថាលោកជាប្រសង់ហើយយើងជាកុហកហើយអញ្ចឹងលោកចាក៏ប៉ុន្តែក្នុងចិត្តរបស់កណានេះគឺមិនចង់ឲ្យលោកទៅផ្លូវខុសកណាអញ្ចឹងតើកណាមានតោះដែរដែលចង់តើឃើញខុសហើយចង់តែងមកឲ្យត្រូវទេអត់មានកំណត់អីថាចង់ត្រួតលោកឬក៏ចង់អីគឺអត់ទេទៀតកណាសូមអរប្រគុណខ្លាចមានតោះកណាទៀតខុសឬត្រូវទៅផ្ទៀងផ្ទាត់ទៅលើផ្លូវចិត្តរបស់យើងបើយើងប្រាប់ដោយចិត្តល្អមានទោសអីប៉ុន្តែគេលោកយើងខឹងផងអីផឹងចិត្តប៉ាត់ណាប៉ាត់ណីទៅអាហ្នឹងវាជារឿងអកុសលវាមានអីផងទៅទៅអីស្បងហ្នឹងប្រាប់មិនបានមែនទេស្បងហ្នឹងមានចេះប្រកែកអីលោកប្រកាន់តើមានពេលខ្លះយើងគិតថាអេលោកប្រកាន់ទៅវាបាបចេះបាបចុះអីសូលោកដែលយើងឃើញហងៃឃើញស្បងឃើញកោសអីចឹងតួស្បងតួអីវាមិនចេះប្រកាន់ផងលោកតើអ្នកប្រកាន់ប៉ិនគ្រាន់ថាយើងធ្វើអីយើងត្រូវសម្លឹងដល់ទីបំផុតជួនកាលបើលោកប្រកាន់ច្រើនពេកថាយើងជាកុហកចឹងយើងប្រាប់ទៅវាអត់សូវបានប្រយោជន៍ចឹងវាគ្រាន់ថារឿងខុសរឿងត្រូវដែលយើងឲ្យហងៃហ្នឹងគ្រាន់តែសមនិងមិនសមខាងក្រៅទេមនុស្សអ្នកថាទេតែបើសិនជាដោយកុសលចិត្តឃើញខុសចង់ប្រាប់ជាកុសលចិត្តប៉ុន្តែព្រះអង្គបរៀនដែរថាការនិយាយដែលល្អមាន5លក្ខណៈទី1ពាក្យពិតទី2មានប្រយោជន៍ទី3និយាយដោយចិត្តមេត្តាទី4មើលកាលទី5មើលបុគ្គលឃើញទេអញ្ចឹងពាក្យពិតមានប្រយោជន៍ប្រកបដោយចិត្តមេត្តាតែបើយើងអត់ស្គាល់កាលអត់ប្រយោជន៍អត់ស្គាល់មនុស្សដែលយើងគួរនិយាយអត់ប្រយោជន៍ហើយយើងជឿថាអញនិយាយត្រូវសោះអញខំនិយាយប៉ុណ្ណឹងហើយមិនស្ដាប់ល្ងងអីល្ងងអាហ្នឹងយើងគ្រាន់តែចេះតថាតែយើងអត់ស្គាល់អឌៀនរបស់យើងមានន័យអត់ស្គាល់អតិថិជនរបស់យើងអត់ស្គាល់បរិស័ទរបស់យើងអត់ស្គាល់មនុស្សដែលយើងនិយាយទៅកាន់ដូចជាមនុស្សហ្នឹងយើងពាក្យហ្នឹងយើងនិយាយបដៅនៅនេះបានដល់យកពាក្យដដែលយកទៅបដៅនៅនោះអត់បានអានេះយើងគ្រាន់តែចេះរូបមន្តមួយតែយើងអត់ចេះមើលមនុស្សអានេះមិនចាត់ជាកុសលឬក៏អកុសលទេប៉ុន្តែព្រះអង្គថាសម្ដីតែវាមានប្រយោជន៍បើទល់តែប្រកបដោយអង្គ5ហ្នឹងអ្នកខ្លះឮពាក្យអាត្មាស្ដីបដៅគេលោកដូចគ្នានឹងស្រាប់តែយកពាក្យអាត្មាទៅថាឲ្យគេដែរមិនដូចគ្នាអាត្មាមើលមុខមនុស្សបានស្មានយាយនឹងហើយលោកជួនកាលអត់មើលអាត្មាមើលមនុស្សវាមិនទេយកតែពាក្យអាត្មានិយាយទៅនិយាយមួយចាស់ចាស់ចឹងដែរណាញាក់ញោមខ្លះក៏ស្ដាប់អាត្មាក៏អត់គិតថាអាត្មាឆ្លើយទេហើយដល់លោកក្មេងខ្លះលោកយកពាក្យអាត្មាដែលនិយាយជាមួយញាក់ញោមហ្នឹងយកទៅនិយាយដែរទៅជារឿងឆ្លើយទៅវិញពាក្យដដែលនិយាយដូចអាត្មាអញ្ចឹងខុសគ្នាឧទាហរណ៍ដូចជាពាក្យលោកគ្រូអគ្គបណ្ឌិតក៏និយាយរឿងក្នុងសភៅកូនមេឪពុកអញ្ចឹងណាកូនមេឪពុកកូនត្រូវជាមនុស្សខំឧស្សាហ៍អីអីអញ្ចឹងហ្នឹងក៏អាយុ50ហើយអញ្ចឹងវាសមមានកូនហើយសមហ៎គាត់អត់មានមែនប៉ុន្តែវ័យនឹងវ័យអាចនិយាយជាមួយកូនបានហើយហើយដល់លោកណេនលោកអត់យល់លោកទៅ6ដំលេងយកអានឹងទៅថាកូនប្រុសស្រីកូនត្រូវជាមនុស្សមើលមុខឪវាខុសរឿងហ៎អានឹងវាចេះក៏ប៉ុន្តែយើងអត់ចេះមើលមនុស្សដែលយើងនិយាយទៅរកអានេះឲ្យជាអកុសលអត់ទេលោកដែលកូពីតាមពាក្យលោកគ្រូកែមនុស្សកន្លែងហ្នឹងណាមិនមែនជាអកុសលទេក្រាន់តែលោកអត់ចេះមើលកាលអត់ចេះមើលបុកគុលអញ្ចឹងធ្វើឲ្យពាកល្អសោះវាទៅជាអត់បានផលទៅវិញហ្នឹងអញ្ចឹងឲ្យទោសអីវាទល់តែញោមកាត់អកសល់តែបើខណ្ឌថាបើថ្លឹងថ្លែងពីប្រយោជន៍អាហ្នឹងយើងអាចថាយើងទទួលចារតិការទៅថ្វាយគុំលោកត្រឹមត្រូវទៅឃើញលោកណេនលោកធ្វើអីមិនល្អអញ្ចឹងកណាឃើញកណាមិនចង់ឲ្យលោកធ្វើអញ្ចឹងអាហ្នឹងជាផ្លូវការបើយើងប្រាប់ភ្លាមជួនកាលលោកប្រឈឺយើងទៀតមិនមែនគ្រូអញណាមិនមែនសក្កិជណាដល់អញ្ចឹងវាត្រូវតាមដំណើរអញ្ចឹងណាតែប៉ុណ្្នឹងទេមក
ខ្ញុំកណាសូមឱកាសព្រះអង្គខ្ញុំកណាសូមព្រះអង្គប្រទានពាក្យពយលឲ្យបានពិស្ដាអំពីរឿងនិស្សិតតោនិជីវោសញ្ញោព្រះអង្គពួកព្រះអង្គសត្វតៈនឹងវានៅក្នុងឧបាទានសេចក្តីប្រកាន់ដកឧបាទានចេញនិស្សតៈនឹងប្រកបមកយើងហងៃដោយសារមានឧបាទានហ្នឹងបើវាបាំងអាហ្នឹងអញ្ចឹងបានលោកលើករឿងឧទាហរណ៍មួយយៈ2យៈ1បានសាកសពមួយមកលីសាកសពមួយមកហ្នឹងហើយមនុស្សនឹងខ្លាចខ្មោចបរោះម្នាក់ហ្នឹងឃើញយៈមួយលីសាកសពមួយមកខ្លាចខ្មោចឡើងញ័រយៈនឹងរៀបទាំងស៊ីសាកសពហ្នឹងស្រាប់តែយៈមួយទៀតមកមកដដាមថាហ្នឹងបោះអញទេគាត់នោះវាឃើញរឿងអយុត្តិធម៌កើតឡើងក៏លើកដៃថាខ្ញុំជាសាក្សីសពនេះមិនមែនបោះលោកយៈក្រោយនេះទេបោះយៈមុនអញ្ចឹងណាដល់អញ្ចឹងក៏ចេញមកឲ្យកាត់ក្តីចេះបោះណ៎ណាថាខ្ញុំនៅនឹងយូរហើយឃើញលបងនេះអ្នកយកមកទេអញ្ចឹងក៏បានទៅយៈទី1ទៅអញ្ចឹងយៈទី2ខឹងក៏ស្ទុះមកដកដៃរបស់មនុស្សហ្នឹងដកភុចអស់ដៃមួយយកទៅស៊ីទៅចឹងដាច់ដៃមកខាងណាអយៈទី1នោះអាណិតព្រោះទៅជួយអញគាត់អស់ដៃគាត់ទៅដកដៃខ្មោចហ្នឹងយកមកតឲ្យវិញតបានអានេះហ្នឹងហើយហើយដល់ពេលយៈទី2ឃើញចឹងដកដៃមួយទៀតអយៈទី1នោះអាណិតដកដៃសពហ្នឹងយកមកតឲ្យមួយទៀតដល់ពេលតទៅមានកម្រើកអីបានធម្មតាចឹងដកជើងទាំងពីរដកក្បាលដកអស់លីងដកបេះដូងដកអីដកលីងដកយូរយូរអាយៈទី1មានបានស៊ីណាគេឡាយទៅយកមកតឲ្យគាត់វិញផ្លាស់អស់លីងមកគ្រឿងហ្នឹងហើយគាត់ក៏សម្គាល់ថានឹងជាខ្លួនអញក៏ដើរទៅផ្ទះទៅអត់ទាំងដឹងថាអានឹងខ្មោចផងខ្វះអីដូចឥឡូវមនុស្សឈឺបេះដូងកាលណាយើងមិនតន់ឈឺបេះដូងឥឡូវគេផ្លាស់បេះដូងផ្លាស់ថ្លើមផ្លាស់អីអត់ផ្លាស់ឈាមផ្លាស់អីអាក្នុងរបស់គេនឹងចូលមកក្នុងខ្លួនឯងយល់ទៅអញរហូតតាមពិតបានមកពីមនុស្ស2 3នាក់ផ្សេងគ្នាបានមករស់ហ្នឹងអ្នកដែលធ្លាប់វះកាត់ដូចញោមអមលក្ខណាអីដូចគាត់ធ្លាប់បញ្ចូលឈាមរាប់កផ្លោកមិនមនុស្សម្នាក់ទេចូលក្នុងខ្លួនគាត់ហ្នឹងប៉ុន្តែឥឡូវហ្នឹងគាត់ដែរបែងចែកថាឈាមអញហ្នឹងបោះនេះបោះនោះមានស្គាល់ម្ចាស់ឈាមអត់តើណាបាត់ហើយហ្នឹងហើយឃើញទេឲ្យតែចូលមកដោយសេចក្តីប្រកាន់អាបោះគេសោះក៏ទៅជាបោះអញអស់ដែរធៀបពិតបើវានៅក្នុងឈាមនៅក្នុងកផ្លោកនៅឡើយតើឈាមហ្នឹងជានរណាឥឡូវយើងសួរថាឈាមហ្នឹងជានរណាអត់មានទេជាវត្ថុរាវមួយយ៉ាងតាមែនទេបើវានៅក្នុងកផ្លោកដល់ទៅចូលមនុស្សក្នុងខ្លួនវារាប់ជាប់ចឹងទៅវាខ្លាយជាខ្លួនយើងមកអញហ្មងប៉ុន្តែឈាមនៅតែជាឈាមមែនទេឈាមនៅតែជាឈាមមែនទេអត់មានខ្លាយជាអញទេអាចិតប្រកាន់នេះដែលដឹងថាអាហ្នឹងអញប៉ុណ្្នឹងហើយចប់នេះសត្វតោនឹងគណៈពាកផ្ទួនទេនេះសត្វតោនៃជីវោនឹងគឺមិនមែនជាណានេះមិនមែនជាណានោះមិនមែនជាសត្វហ្នឹងឯងតែប៉ុណ្្នឹងតដាតដាមិនថាទៅទេមិនមែនថាមនុស្សទេហ្នឹងហើយសញ្ញោគឺសត្វតោនេះតែម្ដងហ្នឹងហើយហ្នឹងហើយតែមានតែមិនមែនជាសត្វបុគ្គលមិនស្ថិតក្នុងអំណាចបុគ្គលណាហ្នឹងហើយសម្គាល់ថាមានខ្លួននៅពីចិត្តកើតឡើងត្រូវហើយដេកលក់ឈឹងមានដឹងណាមានសំណួរដែរโอเคកណាមានសំណួរចង់សួរថាមានមនុស្សដូចថាអ្នកខ្លាអញ្ចឹងធម្មជាតិគេមកស្រាមអញ្ចឹងគេអត់ដឹងថាខ្លួនឯងហ្នឹងនិយាយថាធ្វើអំពើល្អអីអញ្ចឹងគេអត់ដឹងទេតែគេធ្វើអំពើមកជាកុសលរហូតតែអត់ដឹងថាខ្លួនឯងហ្នឹងធ្វើអីដល់ម្នាក់ទៀតឧទាហរណ៍គេអត់ធម្មជាតិអត់មានទេប៉ុន្តែគេបានរៀនឬក៏បានសិក្សាអីអញ្ចឹងទៅក៏អនុវត្តអំពើជាកុសលនឹងរហូតអញ្ចឹងសំណួរចង់សួរថាតើអ្នកដែលតើផលដែលទទួលបានរបស់អ្នកទាំងពីរហ្នឹងមិនដែរតួននៅនឹងសិនណាអានេះគេប្រាប់ហ្វូស៊ីថាប្រាក់ដែរប្រាក់ណាក៏ត្រូវទៅដាក់កប៉ៅទៅមួយជាងអត់ដឹងថាប្រាក់មកពីណាហ្នឹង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 ផលបាននឹងតើប្អូនសម្ដៅទៅលើអានិសង្សឬក៏
ស្អីដែលយើងអាចមើលឃើញរាល់ថ្ងៃមើលឃើញក៏បានហ្នឹងហើយអឺនឹងយើងរាល់ថ្ងៃយើងជាប់បញ្ញត្តិថាបុគ្គលនឹងមានលក្ខណៈយ៉ាងនេះបុគ្គលនឹងមានលក្ខណៈយ៉ាងនោះការទម្លាប់របស់បុគ្គលនឹងវាគ្រាន់តែជាវិធីសាស្ត្រផ្សេងផ្សេងគ្នាប៉ុន្តែនៅពេលដែលកុសលវាកើតវាអត់ខុសគ្នាទេអញ្ចឹងណាឧទាហរណ៍ឥឡូវអាត្មាឧទាហរណ៍ថាកុសលដូចជាលុយចុះយើងខំរត់ម៉ូតូដប់បាន10000រៀលយកមកដាក់ក្នុងហោប៉ៅហើយដល់អ្នកធ្វើការក្នុងបរោគេបាន10000រៀលយកមកដាក់ក្នុងហោប៉ៅហើយយើងចែកគ្នាថាតើលុយនឹងខុសគ្នាមិនលុយនឹងខុសគ្នាអត់អត់ទេខុសតែវិធីរោនៅពេលដែលលុយនឹងអត់ខុសគ្នាកុសលដូចគ្នាខុសតែវិធីធ្វើប៉ុន្តែដល់ពេលកុសលកើតអត់ខុសគ្នាទេយល់ទេយល់ទេអូខេលើអស់ម៉ោងហើយអាត្មាឲ្យលោស្ទះចរាចរឡើងយន្តហោះអត់តាន់អញ្ចឹងសូមបញ្ចប់ប៉ុណ្ណឹងចាស់ក៏សូមអនុមោទនា